ខ្ញុំសូមជូនចម្រៀងចំនួនទសវត្សរ៍70ដែលនិពន្ធដោយលោកគង់បញ្ឈឿននិងប្រវត្តិពិតនៃបទនីមួយៗបន្តមកទៀតក្នុងឆ្នាំ1973លោកគង់បញ្ឈឿនបាននិពន្ធនិងថតចម្រៀងជួបភ័ក្រជួបស្នេហ៍សម្រាប់បញ្ចូលក្នុងខ្សែភាពយន្តរឿងមន់រងាវពីរដងបងទៅរកអូនរបស់ផលិតកម្មលោកយិនបឿនហៅត្រង់ដឺដែលជាតួកំប្លែងល្បីឈ្មោះម្នាក់ក្នុងចំនួននោះពេលតែងបទនេះលោកគង់បញ្ឈឿនមានជំងឺបាក់កម្លាំងខ្វះឈាមខ្សោយបេះដូងចេះតែវិលមុខមិនអាចចេញទៅធ្វើការនៅក្រៅផ្ទះបានឡើយម្ល៉េះហើយលោកត្រូវសម្រាកព្យាបាលនិងធ្វើការក្នុងផ្ទះអស់រយៈពេលជាច្រើនខែលោកគង់បញ្ឈឿនបានផ្ទេរកិច្ចការទំនាក់ទំនងខាងក្រៅទៅឲ្យភរិយាលោកចាត់ចែងជំនួសទាំងអស់ក្នុងការថតចម្រៀងជួបភ័ក្រជួបស្នេហ៍នេះភរិយាលោកគង់បញ្ឈឿនសម្រេចឲ្យលោកស៊ិនស៊ីសមុទ្រនិងអ្នកស្រីរស់សេរីសុទ្ធាច្រៀងប៉ុន្តែនៅថ្ងៃកំណត់ថតបទនេះលោកស៊ិនស៊ីសមុទ្រពុំអាចទៅច្រៀងបានទេព្រោះភរិយាលោកឈឺត្រូវនាំទៅមន្ទីរពេទ្យដោយពុំចង់ពន្យាពេលថតភរិយាលោកគង់បញ្ឈឿនក៏បានសម្រេចចិត្តបដូរអ្នកចម្រៀងប្រុសហើយរើសយកលោកអឹងណារីឲ្យច្រៀងជំនួសលោកស៊ិនស៊ីសមុទ្រវិញលោកអឹងណារីជាអ្នកចម្រៀងស្រកក្រោយលោកស៊ិនស៊ីសមុទ្រមែនតែសំឡេងលោកមានទឹកដមពិសេសពីរោះមិនចាញ់សំឡេងលោកស៊ិនស៊ីសមុទ្រឡើយក្នុងចំនួនទសវត្សរ៍70គេពុំសូវឮលោកអឹងណារីច្រៀងប៉ុន្មានទេប៉ុន្តែចម្រៀងរបស់លោកអឹងណារីបានកន្ទ្រាក់អារម្មណ៍អ្នកស្ដាប់ជានិច្ចក្នុងពេលចាក់តាមវិទ្យុជាតិម្ដងព្រោះគេច្រឡំស្មានតែសំឡេងលោកស៊ិនស៊ីសមុទ្រខ្ញុំទុកពេលនេះជូនលោកអ្នកនាងវាយតម្លៃសំឡេងលោកអឹងណារីតាមការគួរចោះលោកអឹងណារីបានលាចាកលោកយើងនេះទៅហើយបន្សល់ទុកតែសំនៀងដ៏ពិរោះនេះចង់ស្គាល់បងមកដល់ហើយអោស្រងត្រានត្រយបន្តាយដល់ណាទៀតមានរូបបងគឺគ្មានដង្ហើមមានទាំងសន្សើមដួងใจរខើរអើមាត់ដូចលៀបខ្មាន់គួរឲ្យខ្មាញ់ជាប់ក្នុងអរតីបងយកខ្លុយទៅធ្វើជាសាស្ត្រីលុះត្រាដេកដីស្មាំងស្រីជានិច្ចបើស្មាំងត្រេះស្ពងបងគុំដូរដៃស្មាក់អូនលុះខ្សែយប់ថ្ងៃគ្មានរេប្រែកិច្ចដោយពេជ្របំភ្លេចរឿងចាស់អាស្រូវការវាយតម្លៃរបស់មហាជនថាលោកអឹងណារីអាចជំនួសលោកស៊ិនស៊ីសមុទ្រពុំបានធ្វើឲ្យលោកអឹងណារីចូលនឹងអំនួតឬក្រអឺតពឹតពើងនឹងទេពកោសល្យរបស់លោកឡើយលោកអឹងណារីនៅតែគោរពលោកស៊ិនស៊ីសមុទ្រទុកជារៀមច្បងជានិច្ចហើយរៀនរបៀបច្រៀងតាមលោកស៊ិនស៊ីសមុទ្រ
គ្នាសាងវាសនាចាប់ដៃគ្នាសាងវាសនា ក្នុងឆ្នាំ1973ដដែលលោកគង់បញ្ឈឿនបាននិពន្ធចម្រៀងមួយបទទៀតដើម្បីឧទ្ទិសដល់មរណភាពរបស់មិត្តលោកសោមថោងហៅមនោផលដែលជាអតីតអ្នកចម្រៀងប្រជាប្រិយម្នាក់ដែរក្រោយរដ្ឋប្រហារ18មីនា1970លោកសោមថោងហៅមនោផលបានលាចាកជីវភាពជាអ្នកចម្រៀងនិងជាចាំងវាងកាសែតសមរភូមិហើយបានចូលបម្រើក្នុងកងទ័ពនៃកងពលធំលេខ13របស់ព្រះអង្គម្ចាស់នរោត្តមច័ន្ទរាំងសីដែលបោះទីតាំងនៅបន្ទាយឆ្មាមនក្នុងខេត្តកំពង់ស្ពឺលោកសំថោងជាអ្នកកាន់ប្រាក់ខែទីហ៊ានថ្ងៃមួយលោកសំថោងបាននាំភរិយានិងកូនជិះរថយន្តចេញពីភ្នំពេញយកលុយទៅបើកឲ្យពលទីហ៊ានស្រាប់តែមកដល់កន្លែងស្ងាត់មួយពួកឧទាមចេញមកស្ទាក់ផ្លូវហើយបាញ់ចម្រុះទៅលើរថយន្តលោកសំថោងដើម្បីប្លន់យកប្រាក់លោកសំថោងក៏បានទទួលគ្រោះថ្នាក់បាត់បង់ជីវិតនៅកណ្ដាលផ្លូវគួរឲ្យអាណោចអធមជាពន់ពេកពេលនោះកូនប្រុសតូចនិងភរិយាលោកសំថោងបានរមៀលខ្លួនទៅពួនក្នុងស្នាមភ្លោះក្រាបពីក្រោមសាកសពទាហានពី3នាក់ដែលបានស្លាប់ដែរទឹកដោះម្ដាយថ្លៃអ្នកស្រីជាភរិយានិងកុមារជាកូនរបស់លោកសំថោងក៏បានរួចខ្លួនព្រោះពួកឧទាមយល់ច្រឡំស្មានថាអ្នកទាំងពីរនេះបានស្លាប់ទៅហើយនេះជារឿងពិតជាសោកនាដកម្មមួយដែលគេមិនអាចបំភ្លេចបាន3-4 ខែក្រោយពីមរណភាពលោកសំថោងអ្នកស្រីច័ន្ទស៊ីមុនជាភរិយាបានសំណូមពរឲ្យលោកគង់វុនឈឿនសរសេររឿងពិតរបស់ស្វាមីនិងរូបអ្នកស្រីទុកជាអនុស្សាវរីយ៍លោកគង់វុនឈឿនក៏និពន្ធបានប្រឡោមលោកមួយដាក់ចំណងជើងថារឿងពិតរបស់ខ្ញុំលោកបានបញ្ចូលចម្រៀងពីរបទដើម្បីធ្វើឲ្យផ្ទៃរឿងកាន់តែកំសត់លន់លង់រន់លយក្តុកក្តួលបទទី1គឺបទចម្រៀងមរណៈច្រៀងដោយលោកស៊ិនស៊ីសមុទ្របទទី2គឺបទសែនឈឺចិត្តច្រៀងដោយរស់សេរីសុធាខ្ញុំសូមជូនបទចម្រៀងមរណៈច្រៀងដោយលោកស៊ិនស៊ីសមុទ្រខ្លងខែកហែកលោកអើយទួយសោកស្រណោះដែលរូបសំផងដែលឈ្មោះជីវ៉ាលេងកំនំកាយឲ្យឆ្ងាយភ្លេងការឆ្ងាយទាំងបត់រាស្នេហាភាំងក្តីទាំងកំពង់ស្ពឺអើយបងលឺតូចយំអាត្រៀតភ្លៀងធំមុំរាវរកប្តីទុំនុកប្រែកណោតគូកដោតគល់ជ្រៃមិនស្រួលលោកីប្រឡ័យមនោផងចំរៀងមរណៈព្រួយប្រាំងងាយព្រៀនលើកបាញ់បំពេញសូមព្រះមង្គលបាញ់មួយទុកមួយហើយព្រួយសោសនឹកឡើងអំពើស្គាល់តែទឹកភ្នែករៀបការកំសត់នៅបាត់ដំបងឥឡូវបង្កងជីវិតបាក់បែកនេះគឺរឿងខ្ញុំរលំទឹកភ្នែកខ្ញុំប្រាប់ជើងមេឃរំលែកទុកផងក្នុងសម័យនេះគេបានយកបទចម្រៀងមរណៈនេះមកធ្វើជាចម្រៀងកាយវិការឬការ៉ាអូខេប៉ុន្តែលោកគង់វុនឈឿនបានកត់សម្គាល់ថាគេធ្វើលំឲ្យតែបានមិនបានដាក់រូបភាពឲ្យសមតាមបទចម្រៀងនេះឡើយចំរៀងមរណៈរួញប្រាំងនាយព្រៀនលើកបាញ់បំ
ទៀនសូភមង្គលបាញ់មួយទុកមួយឲ្យរួយសោកសនឹកឡើងអំពើស្គាល់តែទឹកភ្នែករៀបការកំសត់នៅបាត់ដំបងឥឡូវបង្កងជីវិតបាំងបែកនេះគឺរឿងខ្ញុំត្រនំទឹកភ្នែកយំប្រាប់ជើងមេឃរំលែកទុកផងមួយឆ្នាំក្រោយមកគឺក្នុងឆ្នាំ1974លោកគង់បញ្ឈឿនបានចេញចម្រៀងមួយបទទៀតមានចំណងជើងថាកូនស្រីអ្នកនេសាទគេនាំគ្នាហៅបទនេះថាវាសនាភូមិបាក់ព្រាឬភូមិបាក់ព្រាយ៉ាងខ្លីភូមិបាក់ព្រាជាភូមិមួយនៅក្នុងឃុំកោះជីវាំងស្រុកឯកភ្នំខេត្តបាត់ដំបងបាក់ព្រាជាភូមិចុងកាត់មាត់ញោកមួយស្ថិតនៅលើផ្លូវទឹកទៅកាន់ពាមទន្លេសាបភូមិនេះមានទេសភាពគួរឲ្យស្រងេះស្រងោចណាស់ក្នុងសម័យសង្គមរាស្ត្រនិយមមានទូកដ៏ខ្លះបានដឹកអ្នកដំណើរពីភូមិព្រៃលួងរហូតទៅដល់ភូមិបាក់ព្រានេះក្រោយមកទើបមានទូកបំពាក់ម៉ាស៊ីនឬកាណូតចុះឡើងរហូតទៅដល់ព្រែកទាល់ទន្លេសាបកាលនៅពីក្មេងលោកគង់បញ្ឈឿនបានទៅលេងភ្លេងក្នុងពិធីបុណ្យផ្កាប្រាក់នៅភូមិបាក់ព្រានេះហើយបានជាប់ចិត្តនឹងបុប្ផាមួយតងដែលជាកូនស្រីអ្នកនេសាទនៅតំបន់នោះនេះជាបុព្វហេតុដែលធ្វើឲ្យលោកកត់ត្រាទុកក្នុងបេះដូងនៅចម្រៀងមួយបទដើម្បីឧទ្ទិសដល់ក្រមុំស្រុកទុនលេដល់សុភាពរៀបសារស្រគត់ស្រគំដែលរស់នៅឆ្ងាយពីអរិយធម៌នៃអ្នកដីគោកនៅពេលដែលបទកូនស្រីអ្នកនេសាទផ្សាយតាមវិទ្យុជាតិប្រជាជនភូមិបាក់ព្រាភ្ញាក់ផ្អើលជាខ្លាំងបទនេះក៏ក្លាយទៅជានិមិត្តរូបនៃខ្សែជីវិតពិតៗរបស់កុលាបដងស្ទឹងបាក់ព្រាដែលលោកគង់បញ្ឈឿនបានពណ៌នានៅក្នុងប្រឡោមលោករឿងកូនស្រីអ្នកនេសាទអ្នកស្រីរស់សេរីសុធាបាននិយាយប្រាប់លោកគង់បញ្ឈឿនថាអ្នកស្រីច្រៀងបទនេះដោយចិត្តរំភើបញាប់ញ័រពន់ពេកក្រៃដោយសារក្នុងអតីតកាលអ្នកស្រីធ្លាប់រស់នៅតំបន់នោះនិងធ្លាប់មានបេះដូងប្រឆាដូចជាបុប្ផាបាក់ព្រានោះដែរបទកូនស្រីអ្នកនេសាទពណ៌នាអំពីសេចក្តីស្នេហាព្រាត់ប្រាសលើភូមិឋានមួយដែលមើលទៅឃើញតែលំហទឹកលហាច់លហឹមប្រៀបបីដូចជាទន្លេទឹកភ្នែករបស់នារីកូនអ្នកនេសាទដែលមានបេះដូងបរិសុទ្ធចំពោះសង្សារតែគ្មាននរណាមើលឃើញភក្តីភាពរបស់នារីអ្នកទន្លេដ៏អភ័ព្វនេះឡើយនេះហេតុតែរូបនាងជាកូនស្រីអ្នកនេសាទជាផ្កាមិនស្អាតប្រឡាក់ជាប់ក្លិនមច្ឆាប្រុសក្រេបផ្កាហើយបោះផ្កាចោលក្នុងជលសានេះគឺវាសនាបុប្ផានៅភូមិបាក់ព្រា
នាទីចម្រៀងដែលលោកគង់វណ្ណជឿនបាននិពន្ធទាំងទំនុកច្រៀងនិងបទភ្លេងចាប់តែប៉ុណ្ណេះកូនស្រីនាងនេសាជាការមិនតាក្រឡាំចាប់ឡាំមកឆាបងស្គាល់ជាហើយបបតាចាប់នំជឿសានេះហើយវាសនាអូបានៅគូបាំងព្រាព្រៃទ្របបងគំរឿងស្នេហ៍អ្នកក្រភូមិវត្តកំផែងវាលបាចានស្ទឹងសង្កែស្ពានឈើនិងស្ពានថ្មនៅក្នុងខេត្តបាត់ដំបងជាទីកន្លែងអនុស្សាវរីយ៍ជូរចត់ដែលលោកគង់វណ្ណជឿនលើកយកមករៀបរៀងជាទំនុកច្រៀងដើម្បីបកស្រាយពីវិបត្តិស្នេហាមួយក្នុងយុវវ័យវិបត្តិស្នេហាយុវវ័យដែលបានកាត់ឡើងនិងបានកន្លងទៅតាមពេលវេលាអស់រយៈពេលជិតកន្លះសតវត្សទៅហើយនោះហាក់បីដូចជានៅតែរស់រវើកតាមរយៈចម្រៀងមួយបទក្រោមចំណងជើងថាស្ពានឈើអភ័ព្វស្ពានឈើអភ័ព្វនេះបកស្រាយដោយសំនៀងទឹកពីសួគីឡីនៃអតីតតារាចម្រៀងឯកស៊ិនស៊ីសមុទ្រអធិរាជសំឡេងមាសយ៉ាងក្រៀមក្រំដែលរាយជាទំនុកថាស្ទឹងសង្កែអើយមិនដេចឡើយឬស្យាគួចស្នេហ៍ខ្ញុំឲ្យលងមរណាគួចទាំងចិត្តឲ្យស្វិតដោយផ្កាខ្លោចផ្សាអរាមួលម៉ងភូមិវត្តកំផាញរៀមសូមថ្លែងទុកមកហែខាពុកមុខរីជាទំនុកពុកក្រំស្នេហ៍ខ្ញុំទៀនកំសត់ក្បត់ស្នេហ៍អត់អំក្បត់រិទ្ធរីចានព្រាទឹកខ្មុំឲ្យយំសូមក្តីមេត្តាវាលបែកចានបែកចិត្តទៅហើយណែគ្មានក៏ក្រហើយទឹកអង្គតែហើយលេចឡើយយ៉ាគួចស្នេហ៍ខ្ញុំឲ្យលងមរណាគួចទាំងចិត្តឲ្យស្វិតដូចផ្កាខ្លោចផ្កាអរាមួមកព្រមខ្សាច់បាក់ទឹករៀមប្រឹងរាំងសាទុំរយធ្វើជាផ្កាខ្លារៀបការអូនហើយនឹងទៀនឈើរៀមធ្វើឲ្យអូនឆ្លងតែកម្មការកំណាចកន្លងមិនអងឆ្លងស្ពានវិញមកឈឺក៏ឈាមដូចតកស្រេនឈឺពួនគ្រប់តែត្រេកចិត្តមើលតែនឹកតែក៏មិនឯងមិនដងមួយឲ្យគេដូរទិញដូចទឹកស្ទឹងហូរមិនវិលវិញក៏មិនឯងព្រោះស្រីចិត្តប្រង
ឈៀងដូចអុកស្រេនហួងព្រំដែនពេលចាំមើលសែនខែនព្រមនឹងបែបនេះដួងមួយឲ្យគេលោតវិញដូចទឹកក្រឹងហូរមិនមើលវិញសូមមិនព្រោះស្រីចិត្តត្រង់ ស្ពានឈើអភ័ព្វជាចំណងជើងដើមនេះបានคล้ายទៅជាភូមិវត្តកំផែងហើយបកស្រាយដោយតារាចម្រៀងបច្ចុប្បន្នលោកគង់ប៊ុនឈឿនមានប្រសាសន៍រំលឹកអំពីអនុស្សាវរីយ៍ជូចត់ដែលបានធ្វើឲ្យលោកបង្ហូរទឹកបការាប់រយដំណក់ថាបទនេះបើមែនទែនទៅគឺខ្ញុំបានតែងមេឡូឌីនោះតាំងពីឆ្នាំ1955-56នោះកាលដែលខ្ញុំនៅរៀននៅវិទ្យាល័យព្រាហ្មណ៍នីវងគឺខ្ញុំតែងបទនឹងដើម្បីច្រៀងដើម្បីលេងនៅក្នុងអកេសហើយពីដើមខ្ញុំក៏ធ្លាប់ច្រៀងម្ដងម្កាលដែរប៉ុន្តែក្រោយមកគឺនៅក្នុងរវាងឆ្នាំ1960ពេលដែលខ្ញុំទៅធ្វើគ្រូនៅម្ដុំភូមិវត្តកំផែងហ្នឹងខ្ញុំក៏ចាប់តែងបទនឹងសារឡើងវិញដាក់ឲ្យឈ្មោះថាស្ពានឈើអភ័ព្វរឿងនេះវាមានតកតួប្រវត្តិបន្តិចកាលនៅពីយុវវ័យនេះខ្ញុំក៏វាមានស្នេហាគេហៅថាស្នេហាយុវវ័យកាលនោះគឺក្នុងរវាងឆ្នាំ1959-60នេះគឺខ្ញុំក្រណាស់ម្ដាយខ្ញុំក៏ឈឺហើយក៏ស្លាប់នៅក្រោមផ្ទះគេគឺកំព្រាតាំងពីឪពុកស្លាប់ទៅម្ដាយស្លាប់ទៀតទៅខ្ញុំមិនដឹងធ្វើអីម្ល៉េះហើយមានលោកតាអាចារ្យនៅក្បែរវត្តហ្នឹងក្បែរភូមិហ្នឹងក៏គេសម្រេចថាចង់ឲ្យខ្ញុំបួសហើយខ្ញុំក៏គិតពីអ្នកបងប្អូនថាខ្ញុំនឹងបួសហើយទៅអីក្រពេកមិនដឹងគិតធ្វើយ៉ាងម៉េចទេរៀនហើយចប់វាផ្លោមហើយក៏ពិបាករកការធ្វើទៀតបានយកខ្ញុំនាំគ្នាទៅយុសភៅធម៌មួយទៅអង្គុយទន្ទិញនៅកំពង់វត្តវាលខៅវត្តពូវាលមានមុខកំពង់មួយនៅមាត់ទឹកហ្នឹងហាត់ធើហ្នឹងចឹងជារៀនទិញធម៌ទៅដើម្បីរងចាំថ្ងៃបំពោះតែដល់ពេលមានពេលមួយនោះមានមិត្តម្នាក់គេប្រាប់ថាឥឡូវនេះគេមានលោកគ្រូម្នាក់គាត់ពិការភ្នែកគាត់ចង់រើសគ្រូជំនួសគាត់នៅខាងវត្តកំផែងនោះដល់អញ្ចឹងខ្ញុំក៏នឹកឃើញថាកណាបួសហើយយើងមិនអាចទៅស្អីរឿងបានទេមិនអាចទៅជានិពន្ធបានទេព្រោះលោកសំដឹងស្រាប់ហើយខ្ញុំក៏សម្រេចថាខ្ញុំមិនបួសវិញទេចាំថ្ងៃណាមានឱកាសនឹងបួសហើយខ្ញុំពីអ្នកបងប្អូនគេចពីកន្លែងនេះទៅនៅវត្តកំផែងទៅធ្វើគ្រូនៅនោះបាទដល់ពេលទៅធ្វើគ្រូនេះខ្ញុំបានជួបនឹងថាអតីតគូសង្សារយើងក្មេងនោះហើយសូមជម្រាបផងដែរតាំងការដែលខ្ញុំនៅវត្តពូវាលគឺខ្ញុំបានធ្វើស្ពានឈើមួយស្ពានឈើនេះគឺសូមជម្រាបថាសិនសកាយពីដើមតែកណាទឹកស្រកគឺគេនាំគ្នាធ្វើស្ពានឈើនឹងឆ្លងស្ទឹងអញ្ចឹងខ្លះក៏គេឆ្លងជាគិតជាលុយខ្លះក៏គេឆ្លងសម្រាប់ចម្លងចុះចម្លងឡើងអញ្ចឹងហើយខ្ញុំបានធ្វើស្ពានឈើនេះជាមួយនឹងមិត្តភ័ក្តិសម្រាប់ឲ្យយើងឆ្លងចុះឆ្លាឡើងហើយនារីដែលខ្ញុំឆ្លាញ់នេះគឺតែងតែឆ្លងស្ពានឈើខ្ញុំនឹងចុះឡើងតែមករយៈកាលហ្នឹងទៅវានារីហ្នឹងគេគាត់ទីមិនឆ្លងអាស្ពានខ្ញុំហ្នឹងហើយខ្ញុំទៅជួបពេលដែលខ្ញុំធ្វើគ្រូនៅនោះខ្ញុំទៅជួបនាងនឹងនៅវត្តកំផែងខ្ញុំឃើញគេដើរឆ្លងស្ពានថ្មគេជិះម៉ូតូជាមួយសង្សារថ្មីគេហ្នឹងណាតែអញ្ចឹងខ្ញុំវាមានអារម្មណ៍មួយគិតឃើញហ្នឹងធម្មតាយើងអ្នកនិពន្ធដោយអ្នកស្រីជ្រាបហើយគឺថាកណ្ដាលវាមានកំនួយចិត្តភ្លឹបជាងហ្មងគឺថាវាមានសន្ទុះចិត្តអ្វីៗវាហូរទៅតាមចម្រៀងនៃការឈឺចាប់ការខ្លោចផ្សាអ្វីៗទាំងអស់ក្នុងគ្រឿងស្នេហាបឋមអ្វីនេះវាហូរចូលទៅក្នុងចម្រៀងបានខ្ញុំចាប់គិតគូរតែបត់នឹងឡើងវិញហើយខ្ញុំយកមេឡូឌីបត់ខ្សែទៅគួតពីមុននោះជាគំនិតមួយនៅក្នុងអរិយវគ្គស្នេហាបឋមវិញរបស់ខ្ញុំលោកបានតែងចម្រៀងជាច្រើនជូនលោកស៊ិនស៊ីសមុទ្រច្រៀងពេលលេងស្រុកយើងមិនស្រួលហ្នឹងតើលោកបានជួបលោកស៊ិនស៊ីសមុទ្រទេចាបាទមករយៈនោះគឺពេលដែលយើងចេញពីភ្នំពេញពីឆ្នាំ1975កាលនោះខ្ញុំចេញពីភ្នំពេញនៅថ្ងៃ18ទៅដល់ម្ដុំគេថាពួកខ្មែរក្រហមទៅឲ្យជុំគ្នានៅកន្លែងវត្តចម្ប៉ាចកាលមុតនៅព្រះឯងនោះទៅជុំគ្នានឹងគឺថាជុំគ្នាប្រហែលជា 2-3 ថ្ងៃនោះខ្ញុំមិនគ្រាន់តែជួបតែលោកមុតទេគឺថាជួបតាំងពីអ្នកនិពន្ធអ្នកចម្រៀងលោកយ៉ងឈៀងលោកម៉ែប៊ុនហាសឡនអីទាំងអស់គ្នាតាំងពីអ្នកសម្ដែងកុនគង់សំអឿនវិចារាដានីទាំងអស់នៅជុំគ្នាទាំងអស់កាលទៅនៅនោះបានតែ10ថ្ងៃអង្គការចេញប្រកាសណាគេថាបើណាមានភូមិកំណើតស្រុកនៃណាគឺណាឲ្យឡើងកប៉ាល់ត្រឡប់ទៅខេត្តកំណើតវិញបុនចម្លើយកប៉ាល់មួយថ្ងៃខ្ញុំបានជួបលោកស៊ីនសមុទ្រនេះប៉ុន្តែកាលនោះខ្ញុំហៅគាត់ថាតាំងមុតទេបាទប្រុសគាត់បងខ្ញុំ3ឆ្នាំចាហើយហៅដល់គាត់ជួបមិនចេះជួបដោយចៃដន្យគឺគាត់នៅលើផ្ទះឈើមួយនោះគាត់អង្គុយតបងក្បាលជង្គង់នឹងគាត់បាទអង្គុយនិយាយតែសក់គាត់អត់មានគាត់វាឆណាចាគាត់អង្គុយដូចថាព្រួយចិត្តចេះឲ្យទៅពួកខ្មែរក្រហមក្មេងៗនេះយកអង្គយកអីខ្លាចយកមកកាតាំងខ្លាចយកមកអីយកឡើងទៅជុំវិញគាត់ហ្នឹងឲ្យគាត់ច្រៀងពេលនោះខ្ញុំឡើងទៅតន់ជាមួយប្រពន្ធខ្ញុំឡើងទៅដល់ជួបគាត់នេះគាត់ថាវាស្ងាត់ស្ងល់ណាស់និយាយអត់រួចហើយពួកនេះគេថាអ៊ំឯងច្រៀងទៅគេទៅដល់មានអាឆ្លប់ម្នាក់នោះគេមានអាម៉ាញ៉េគេតូចណាចាគេចាក់បត់លោកតែដើមឆ្លៃនេះគេថាអ៊ំឯងច្រៀងបត់នេះមើលហើយបានគាត់ថាគាត់ច្រៀងមិនកើតទេព្រោះខ្ញុំគេច្រៀងឆៅអញ្ចឹងណាច្រៀងមិនកើតហើយបានដល់ពេលនោះខ្ញុំឡើងទៅតន់ខ្ញុំថាចេះនេះព្រោះថាច្រៀងឆៅគឺច្រៀងតទេច្រៀងគោកគេថាយើងអត់មានភ្លេងច្រៀងមែនទែនគឺយើងច្រៀងនៅក្នុងស្ទូឌីយោអីចឹង
បានវាដេញឆាយឆាត់មកសួរខ្ញុំវាមានឯងនឹងមិនដឹងរឿងនឹងដែរមានឯងយ៉ាងមិនដែរបានអមុតនឹងខ្ញុំហៅគាត់អមុតមកគាត់ថាគាត់ជាអ្នកនិពន្ធបទភ្លេងនៅគាត់ឲ្យខ្ញុំច្រៀងទាំងអស់ហ្នឹងពេលហ្នឹងគឺថាដល់វាក៏វាមិនរស់រឿងទេវាថាមិនអីទេចាំញ៉ាណាវារស់អ្នកចម្រៀងស្រីម្នាក់ទៀតបានបទហ្នឹងវាមានច្រៀងពីរនាក់ណាវាមានសិនជីសមុទ្រផងវាមានអ្នកនាងស្រីរស់រយុធាផងពេលដែលវាចេញអញ្ចឹងទៅខ្ញុំក៏លាគាត់ខ្ញុំពេលហ្នឹងខ្ញុំស្ងាត់ស្ងើយណាស់ខ្ញុំថាបងឯងមិនទៅមើលខ្ញុំទេយ៉ាងម៉េចហ្នឹងព្រោះអីលើកប៉ាល់គេឲ្យចុះទៅហើយគាត់ថាគាត់ចង់ទៅដែរប៉ុន្តែពេលហ្នឹងគឺទៅគួរស្ដាប់សម្រាប់កូនទៀតតែមក3ថ្ងៃហ្នឹងមិនតន់រឿងដៃរឿងជើងតែអញ្ចឹងគាត់ទៅមិនបានគាត់ថាឥឡូវជឿឯងទៅមុនទៅមិនចាំមិនយើងជួបគ្នាហើយបានគាត់និយាយចេះកថាខ្ញុំមើលទៅប្រហែលជាអស់បានច្រៀងអស់បានជួបគ្នាច្រៀងបទជឿឯងទៀតហើយមើលទៅអូកំសត់ណាស់គាត់និយាយបានខ្ញុំថាបងឯងខំប្រឹងទុកទៀតទៅមិនយើងនៅមានគាត់នៅមានសង្ឃឹមខ្ញុំលាគាត់ខ្ញុំទៅចេញពីនឹងមកបានខ្ញុំបែកពីគាត់រហូតមលុបស្នេហ៍ដើមស្រឡៅដែលកុមារឆ្លុកខ្មែរក្រហមបានសុំឲ្យលោកស៊ិនស៊ីសមុទ្រច្រៀងនៅវត្តចម្ប៉ាឃុំព្រៃឯងពេលប៉ុលពតជំនះបណ្ដាជនចេញពីទីក្រុងភ្នំពេញក្នុងខែមេសាឆ្នាំ1975ជាចម្រៀងមួយបទក្នុងចំណោមចម្រៀង4បទសម្រាប់ដាក់បញ្ចូលក្នុងខ្សែភាពយន្តរឿងជំនោបៃលិនទៅតាមលំនាំប្រឡោមលោករបស់លោកគង់ប៊ុនឈឿនខ្សែភាពយន្តនេះមិនបានសម្រេចចេញជារូបរាងនៅឡើយទេព្រោះព្រឹត្តិការណ៍ខ្មែរក្រហម17មេសា1975បានចូលមកដល់ក្នុងសម័យដ៏ខ្មៅងងឹតនេះជីវិតមនុស្សក៏វិនាសសម្បត្តិវប្បធម៌និងសមិទ្ធផលជាតិក៏អន្តរាយមលុបស្នេហ៍ដើមស្រឡៅត្រូវបានលោកស៊ិនស៊ីសមុទ្រនិងអ្នកស្រីរស់សេរីសុទ្ធាប្រឹងច្រៀងអស់ពីសមត្ថភាពនិងអស់ពីមនោសញ្ចេតនាគេហាក់បីដូចជាមានអារម្មណ៍ថាប្រលឹងរបស់តារាចម្រៀងសំនៀងមាសទាំងពីររូបនេះសន្ធិដ្ឋនៅក្នុងបទមលុបស្នេហ៍ដើមស្រឡៅជានិច្ចកាត់ភ្នំដំបងកំពុងចម្លងក្រមកកត់ស្នេហ៍គ្នាស្រឡៅស្រលូនភ្នំគួនដំរីសំសានជោគដីដែលអូនជាខ្នាស្រែកច្រៀងអើយចំរៀងអាភពមើមុនស្នេហ៍ព្រៃគប់លុបដា